បាទសូមគោរពជម្រាបសួរលោករៀងជាទីមេត្រីស្វាគមន៍មកកាន់ការផ្សាយព័ត៌មានក្នុងប្រទេសពីប៉ុស្តិ៍ព័ត៌មាន BTV ដែលយើងខ្ញុំនឹងសម្រងជូនព័ត៌មានមួយចំនួនដែលបានកើតឡើងក្នុងប្រទេសបង្ហាញជូនលោកអ្នកនៅម៉ោងនេះអនុញ្ញាតផ្ដើមព័ត៌មានដំបូងទេសនិកជនដែលសល់រយៈពេលត្រឹមតែ6ថ្ងៃទៀតតែប៉ុណ្ណោះដល់ខួប70ឆ្នាំបាទនៅថ្ងៃ28បាខែមិថុនាខាងមុខគឺជាខួប70ឆ្នាំនៃការបង្កើតគណៈបកប្រជាជនកម្ពុជាអ្វីដែលជាការសង្កេតឃើញបណ្ដាញសង្គម Facebook មានមន្ត្រីរាជការក៏ដូចជាប្រជាប្រដ្ឋជាច្រើនបានដាក់នៅរូប sticker បាទនៅលើ Facebook របស់ខ្លួនដើម្បីចូលរួមអបអរសាទរនៅថ្ងៃកំណើតរបស់គណៈបកប្រជាជនកម្ពុជាខួបលើកទី70និងជាការបង្ហាញអំពីការដឹងគុណការស្រឡាញ់គណៈបកប្រជាជនកម្ពុជាដែលបានដឹកនាំប្រទេសជាតិឲ្យមានការអភិវឌ្ឍសុខសន្តិភាពមកដល់បច្ចុប្បន្ននេះបើតាមការសង្កេតការដាក់តាំងនៅ sticker រូបភាពរបស់មន្ត្រីរាជការនិងបងប្អូនប្រជាពលរដ្ឋនៅក្នុងបណ្ដាញសង្គមនេះគឺជាជំនួសដោយការជួបជុំធ្វើមីតិងដែលសារតែស្ថានភាពបច្ចុប្បន្ននៃប្រទេសបាននៅកំពុងជួបវិបត្តិ COVID-19 តែទោះបីជាយ៉ាងណាក៏ដោយការផ្សព្វផ្សាយនៅលោកូបដាពិស្លោកនានាក្នុងឱកាសខួប70ឆ្នាំនេះគឺជាការបង្ហាញនូវភាពស្មោះត្រង់របស់ពួកគេទៅលើគណបកប្រជាជនកម្ពុជាដែលជាគណបកបានរំដោះជាតិមាតុភូមិឲ្យរួចផុតពីសង្គ្រាមស៊ីវិលនៅកម្ពុជាហើយក៏ជាគណបកដែលបានឲ្យពួកគេមានជីវិតដោយសុខស្រួលរហូតដល់សព្វថ្ងៃនេះដែរគណបកប្រជាជនគឺត្រូវបានបង្កើតឡើងនៅថ្ងៃ28ខែមិថុនាឆ្នាំ2000ឆ្នាំ1951ដោយអ្នកជាតិនិយមកម្ពុជាដើម្បីរំដោះជាតិកម្ពុជាពីការគ្រប់គ្រងរបស់ពួកអាណានិគមបារាំងនៅក្នុងរយៈពេលនៃ70ឆ្នាំហើយដែលគណបកប្រជាជនកម្ពុជាបានប្រកាន់ខ្ជាប់ឥតប្រែប្រួលនៅសារជាតិរបស់ខ្លួនជាគណបករបស់ប្រជាជនអាស្រ័យដោយប្រជាជននិងដើម្បីប្រជាជនហើយបានសម្រេចសមិទ្ធផលធំធំជាច្រើនជូនជាតិមាតុភូមិទាំងមូលចាប់តាំងពីថ្ងៃបដិសន្ធិមកគណបកប្រជាជនកម្ពុជាបានប្រកាន់ខ្ជាប់ជានិច្ចនៅគោលបំណងនឹងឧត្តមគតិរបស់ខ្លួនគឺឈរនៅខាងប្រជាជនផ្សារភ្ជាប់រួមសោកតក់ជាមួយនឹងប្រជាជនពុះពីជំនះគ្រប់ឧបសគ្គហ៊ានធ្វើបលិកម្មឥតរញរាដើម្បីកម្ពុជាឯករាជ្យសន្តិភាពសេរីភាពប្រជាធិបតេយ្យអព្យាក្រឹតនិងវឌ្ឍនភាពសង្គមយោងតាមសេចក្តីជូនដំណឹងរបស់យុវជនគណបកថ្នាក់កណ្ដាលលេខាធិការដ្ឋាននៃគណបកប្រជាជនកម្ពុជាស្ដីពីការចូលរួមអបអរសាទរខួបលើកទី70ឆ្នាំនៃថ្ងៃបង្កើតគណបកប្រជាជនកម្ពុជាដែលទ្រទុ BTV ទទួលបាននាថ្ងៃនេះបានស្នើទៅសមាជិកាគ្រប់លំដាប់ថ្នាក់ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ក៏បីរៀបចំនៅសាលិខិតអបអរសាទរខួបលើកទី70ឆ្នាំនៃថ្ងៃបង្កើតគណបកប្រជាជនកម្ពុជាដែលផ្ដោតទៅលើខ្លឹមសារតាក់ទងទៅនឹងសមិទ្ធផលរបស់គណបក logo បដាពិស្លោកនិងផ្សព្វផ្សាយឲ្យបានអធិកធមតាមបណ្ដាញសាព័ត៌មាននានាតាមបណ្ដាញព័ត៌មាននានាដូចជាគេហទំព័រផ្លូវការ Facebook Telegram Messenger WhatsApp ជាដើម។